អ្នកគ្នាអើយតោះមករៀនក្រងភួងម្លិះស៊ីលីកូនម្ដង ចាថ្ងៃនេះខ្ញុំក្រងភួងជូនភ្ញៀវនៅស្រុកក្រៅហើយកុំឲ្យខាតខ្ញុំធ្វើវីដេអូចែកជូនអ្នកគ្នាហ្មងចាឥឡូវនេះខ្ញុំប្រើលួសតុនហ្នឹងពណ៌ប្រាក់ពីតសៃណាចាសម្រាប់ភួងប៉ុណ្ណឹងខ្ញុំប្រើម្លិះស៊ីលីកូន85គ្រាប់ចា85គ្រាប់យើងបានភួងប៉ុណ្ណខ្ញុំបង្ហាញជូនមិញចាយើងមូលលួសពីតសៃឲ្យចូលគ្នាហើយយើងដោតចាដោយសារម្លិះស៊ីលីកូននេះអឺវាមានប្រហោងស្រាច់អញ្ចឹងយើងដោតចាដោតចូលក្នុងខ្សែលួសណាលួសទុនយើងហ្នឹងចាអ្នកគ្នានិយាយទៅអឺរបៀបក្រងភួងម្លិះស៊ីលីកូននេះគឺងាយស្រួលមែនតែនចាយើងដោតអញ្ចឹងមកចាដោតដោតអឺឲ្យគ្រប់85គ្រាប់ចាបានយើងមូលចងលួសខ្លាចជាតួភួងចាយើងដោតដោតដោតចឹងមកអ្នកគ្នាចាចានេះបានវែងគួសមហើយចាតែអត់តន់គ្រប់ទេចាអឺនិយាយទៅ85គ្រាប់មិនច្រើនដែរចានេះប៉ុណ្ណេះគ្រប់ហើយចាគ្រប់ហើយនេះយើងអត់តន់រត់ទេនៅរៀងវែងតែបើសិនជាយើងរត់ហើយវារៀងណែនណែនមិនស្អាតតែភងយើងនៅទុនទុនយកយកហ្នឹងអត់សូវស្អាតទេនិយាយថានិយាយទៅយើងយកយកលើកមករៀងយាយាទុនទុនណាតែភងម្លិះស៊ីលីកូនយើងធ្វើមិនឲ្យរឹងតួភងរឹងគឺស្អាតចានេះយើងចងលួសអញ្ចឹងមកហើយយើងយកដែកកាប់ដែកកាប់ហ្នឹងមូលឲ្យណែនចាមួយណែននេះបើយើងស្ទាបទៅរៀងទុនទុនរៀងធូរយើងមួយណែនតតតួភងរឹងមិនស្អាតចាអូនិយាយទៅសម្រាប់ការធ្វើភួងម្លិះស៊ីលីកូននេះងាយមែនតើអ្នកគ្នាហើយចំណាយពេលតិចទេគ្រាន់ថាគ្រាប់ផ្កាវាថ្លៃចាបើសិនជានិយាយថាចំណាយពេលធ្វើអត់យូរទេតែសំខាន់វត្ថុធាតុដើមយើងទិញពីគេទាំងអស់ចាបើផ្កាស្នាយយើងទៅយើងបេះខ្លះអីខ្លះអញ្ចឹងទៅធ្វើខ្លួនឯងវាអត់ចំណាយទុននេះហ្មងទេចំណាយតែកម្លាំងទេតែសម្រាប់ប្រភេទពួកជ័រលីស៊ីកូននេះអឺជាអត់សូវចំណាយកម្លាំងទេតែអឺវត្ថុធាតុដើមទិញពីគេមកទាំងអស់តែពេលអញ្ចឹងវាថ្លៃដែរចាបើប៉ុណ្ណេះរួចរាល់បាត់ចាហើយអាប្រភេទអឺខ្សែនេះវាវែងវែងជាងអញ្ចឹងគេសម្រាប់ចងនៅជុំវិញតោកនៅជុំវិញអីអញ្ចឹងណាចានេះគឺអឺខ្ញុំយកមកដៅក្បាប់លើភួងឲ្យស៊ីពណ៌គ្នាជាមួយនឹងរំយោលផ្កាចម្ប៉ាចាចម្ប៉ាពណ៌សាច់ដែរអញ្ចឹងខ្ញុំកាត់ចេញខ្លះចាអ្នកគ្នាវីដេអូដែលរៀងលឿនទេកុំឲ្យយូរពេកយូរពេកនេះអ្នកគ្នាធុញដោយសារវាអត់មានន័យពិបាកក្នុងការយើងធ្វើផងចាចានេះខ្ញុំចាក់កន្លែងក្បាត់ក្បាត់នៅលើភួងខ្ញុំធ្វើអមកន្លែងផ្កាកដាលហ្នឹងណាផ្កាកដាលហ្នឹងមួយហើយខ្ញុំអមសងខាងពីរអញ្ចឹងខ្ញុំចាក់ម្លិះស៊ីលីកូនដែរតែគ្រាប់ទូចចាគ្រាប់ទូចហ្នឹងក៏យើងប្រើលួសចាក់ដែរយើងលួសដោតណាលួសប្រើតែមួយសរសៃបានហើយចាឥឡូវខ្ញុំដោតបានពីរសងខាងហើយចានេះដាក់ក្បាត់អញ្ចឹងយើងទុកចន្លោះដាក់ផ្កាផងផ្កាកដាលភួងហ្នឹងគឺយើងដាក់ក្រោយយើងចងអមពីរសងខាងសិនណាចាហើយយើងមូលឲ្យណែនមួយឲ្យណែនទៅមិនឃើញវាដូចហាប់ស្អាតហ្មងអ្នកគ្នាអើយមិនដឹងមិនទេនឹងខ្ញុំយកចិត្តធ្វើឲ្យរៀងណែនណែនមើលទៅมันវាហាប់ស្អាតអញ្ចឹងណាអារបៀបលើកមកយើងទុនលាយអីហ្នឹងអឺនិយាយទៅខ្ញុំមើលអត់ដឹងឃើញស្អាតទេអញ្ចឹងបើសិនអ្នកគ្នាស្រឡាញ់ពីទុនទុនអីមិនអាហ្នឹងយើងធ្វើតាមហ្នឹងទៅតែសម្រាប់ផុសហាងខ្ញុំនេះធ្វើដឹងតាណែនតឹងស្អាតហ្មងចាអានេះខ្ញុំចងហើយហីឥឡូវយកផ្កាកដាលហ្នឹងយើងខ្ញុំកាត់ហើយមិញណាមិញយ៉ាងវែងអញ្ចឹងខ្ញុំកាត់ចេញខ្លះកាត់ចេញហ្នឹងយើងមិនមែនចោលទេណាអ្នកគ្នាយើងទុកធ្វើថ្ងៃក្រោយទៀតថ្ងៃក្រោយយើងអាចធ្វើអមភួងទៀតចាយកមកចងចាយើងចងអញ្ចឹងមកអ្នកគ្នាអូយខ្ញុំចងមើលតែក្បាលដឹងហើយអ្នកគ្នាឡើងញ័រក្បាលទាញខ្សែរត់ខ្សែឡើងញ័រក្បាលអើយដល់កហើយចាចងឲ្យណែនมันវាអត់ឃើញអាលងណាចាប៉ុណ្ណេះរួចរាល់ហើយចាហើយនេះខ្ញុំសូមកាត់វីដេអូប៉ុណ្ណេះសិនដោយសារវាវែងពេកពិបាកក្នុងការយើងមើលចាំបន្តនៅពេលធ្វើរំយោលខ្ញុំនឹងបង្ហាញរបៀបធ្វើរំយោលមកតង់ទៀតហើយភ្ជាប់ភួងយកត្មងចាប៉ុណ្ណេះរួចរាល់ហើយសម្រាប់តួភួងយើងនៅធ្វើរំយោលហើយនឹងភ្ជាប់ជាមួយភួងចាំវីដេអូក្រោយចាអរគុណ bye bye.